Chim rê phố trôi tép này chôn chít cờ rộp năng chít mệt rấy và cũng mà căn cam với thi hòng bị bật miền mong thì pi. Bạn dương vân một chụp kia tam pel về liền mong đợt đại lục nè bạn làm màu bấm pelกันละbạn đây là ní dương chụp kiaสำหรับtrồng sappada bạn hơi trồng sappada ní ngày nay về rương mong còn mọi sol bà còn mọi thầy chăm du hỏi nơi rương tạch tiệt bà tay thầy này rương phải chứ chương mà phây rương bà sắt tờ rương lò bà chẳng tới tàu dây thèm đom bà bàn tay môn đang chụp riệp chun đâu bò miền thằng ní lúc nè đang hơi thà ngày nay chỉ ngày TP ta hơi cứ chỉ ngày dứt tình ca Khosana rồi xong lên cho nó được bỏ cả nạp bạn nhiều bài đang làm bay bà bàn tay đôi xa tay bò miền môn ní lúc nè bà hai chị ai khơi tới vừa tràn pi ta hai bò miền chung với nhầm pi cả đằng hai cái buôn cả nạp bạn nhiều bài nó cứ tràn pi ta hơi chẳng giống sầm nạp màu ní cứ mạnh dày đấy cứ trồ rương sừng cung rồi bỏ dưỡng cứ tẹt tông bánh hạt son để sóc nâng cột lại ra cho thèm đó đâm bây còn ở luôn nè thuỳnh mà bởi vì mà mỏng pính cứ cái nạp bạn nhiều bài hay Khosana hột mà hai giang na cả đói mà hai chân đè sầm nôm po thì dây nâu khăn tu ăn sầm dây nâu tu ấy là tu luôn ấy giờ và tu sập một nhóm tha luôn thì ơi dương khơi tha cả hai cả bốn dương khơi hai bàn tay xôm oi cả nạp bạn nhiều bài thằng lấy giang na pra phiệp ọt mốt nâng hằng xa và đôi nơi vọt phnom sầm mấy đôi chị hai bạc niên tây tới đôi mơ mục niên đôi dìm sâu sôi và sầm mấy nơi vọt phnom cái nạp bạc chỉ chốn cái nạp bạc sông cô chiên và bàn tay ở đây còn thà hai cắt niên tới đưa đòn niên đây bàn tay công ấy công tơ bằng cao ở miền pư hằng xa ấy cả lăng và hai chỉ thom mà đa thôi bằng hai pi cô dụ bài cái nạp bạc rồi bọc luôn để mùi thông cả đựng nón bật tiết theo bàn này bà tại tay giang na cả đói nè nhiều bài tàuแต่cua tại bậc căn này chùm hố trên nhẹ cây là cò bạn bà trên nhẹ cây là cò bạn này tránh như cái trên nhẹ cứ nêu tại ao thao nè tại đây bà cứ nhẹ cây lá chẳng bà lên đến dương châu từ rương được bò dương bà rương dụng mạnh như miền ấy khla luôn nè lấy vô rương pe cả làng chật bực mỏ bà bực mình đi nêu vì liêm mongประมาณជា4និង40នាទីទៅហើយម៉ោង75ទៅហើយមានក្រុមចៅលួចឡានប្រមាណជា2នាក់ហ្នឹងបាទលួចឡានម៉ាកកូរ៉ូឡាមួយគ្រឿងហ្នឹងយកចេញពីកន្លែងផ្សារវាមានឯករាជ្យបាទដល់ទៅពេលលួចបានហើយមកប៉ះជាមួយនឹងប៉ូលីសដើរល្បាតនៅសង្កាត់ព្រៃសរក្នុងខណ្ឌដង្កោបាទធ្វើពេលឲ្យឃើញប៉ូលីសបើកឡានត្រឡប់ក្រោយកិច្ចមានអីចូលបលាយបាច់ជើងចងាងបាទអញ្ចឹងចោលនៅក្នុងនឹងទាំងពីរហើយប៉ូលីសនោះពេលដែលឃើញឡានចូលទៅកលាប់នៅក្នុងបលាយអញ្ចឹងហើយខំទៅជួយលើកទៀតបាទមានដឹងតែចោលលួចឡានឯណាចាក៏អត់ដឹងបាទដល់ទៅពេលចាប់ដើមជួយលើកម្នាក់ទៀតវាងើបខ្លួនឯងរួចរត់ប្រូចទៅបាត់ចាប់បានតែមួយបាទនេះម៉ោង7ព្រឹកឡើងហើយលោកអ្នកមើលឃើញថ្ងៃឃើញថ្ងៃឃើញដែរព្រឹមហើយលោកអធិការយឹមសារ៉ាន់គាត់ជាអធិការខណ្ឌដង្កោគាត់បានចុះទៅដល់គោលដៅនឹងតែម្ដងបាទពេលនោះលោកយឹមសារ៉ាន់បាននិយាយថាតាមពិតទៅដោយសារតែឥឡូវនេះយើងមានគោលដៅពួនស្ទាក់បាទដែលមានគេហៅថាចំណុចកម្ពូលចំណុចខ្ពស់នោះគឺកម្លាំងរបស់លោកបានដើរល្បាតគ្រប់ទីកន្លែងនៅក្នុងខណ្ឌដង្កោដើម្បីសុវត្ថិភាពជូនប្រជាពលរដ្ឋប៉ុន្តែការពីព្រឹកមិញនេះនៅវេលាម៉ោង4:05ទៅហើយឈានចូល5ទៅហើយក៏ស្រាប់តែប៉ូលីសរបស់ប៉ុស្តិ៍ព្រៃសរហ្នឹងបានដើរល្បាតទៅប៉ះទៅឃើញនឹងរថយន្តកូរ៉ូឡាពណ៌ទឹកប្រាក់មួយគ្រឿងហ្នឹងបើកតាមផ្លូវលំនៅក្នុងចំណុចភូមិមាល់បាទនៅក្នុងចំណុចភូមិមាល់សង្កាត់ព្រៃសរខណ្ឌដង្កោស្រាប់តែឃើញគេត្រឡប់ក្រោយវិញដល់ឃើញប៉ូលីសត្រឡប់ក្រោយដល់ពេលត្រឡប់ក្រោយប៉ូលីសសង្ស័យជិះម៉ូតូតាមដោយសារកន្លែងចំណុចផ្លូវលំភូមិមាល់ហ្នឹងវាល្អិលទឹមភ្លៀងហើយនោះបើកលឿនទៅដល់កន្លែងហ្នឹងល្អិលចូលទឹកក្រំបាច់ជើងចងាងបាទតែឥឡូវសមត្ថកិច្ចចាប់បានម្នាក់ក្នុងចំណោមចៅលួចឡានហ្នឹង2នាក់
បាទបើតាមខ្ញុំជួបជាមួយនឹងលោកអធិការយឹមសំណាងលោកបាននិយាយថាតាមពិតគាត់ចាប់បានម្នាក់ហ្នឹងគឺចំតួហើយគឺជាអ្នកលួចឡានហើយជនដែលជាប់ចោតជនដែលត្រូវចាប់ខ្លួននេះគឺធ្លាប់ធ្វើសកម្មភាពលួចឡានញឹកញាប់ណាស់នៅក្នុងទីក្រុងភ្នំពេញបាទហើយឥឡូវនេះកំពុងតែធ្វើការសួរចម្លើយតាមពិតឡាននេះគឺក្រោយពេលដែលប៉ូលីសចាប់ដើមខាត់បានបរិសុទ្ធនឹងម្នាក់ហើយម្ចាស់ឡាននោះគេដឹងតំណែងតាមការប្រកាសតាមវិទ្យុតាក់ទងសមត្ថកិច្ចម្ចាស់ឡាននោះនៅឯផ្សារឯករាជ្យមួយបាទខ្ញុំបានជួបជាមួយនឹងម្ចាស់ឡានដែរមុនហ្នឹងហើយពេលដែលនោះខ្ញុំជួបជាមួយនឹងលោកអធិការខណ្ឌដង្កោលោកយឹមសំណាងបន្ទាប់មកសំទោសមិនយឹមសំណាងយឹមសារ៉ាន់បាទនៅពេលដែលជួបលោកអធិការហើយក៏សូមជួបជាមួយនឹងម្ចាស់រថយន្តបាទឥឡូវនេះម្ចាស់រថយន្តគាត់មកដល់ហើយម្ចាស់រថយន្តគាត់ឈ្មោះម៉ាន់វែងបាទគាត់ជាអាជីវករលក់ដូរទេគាត់បានស្នាក់នៅផ្សារឯករាជ្យមួយបាទនៅក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យគាត់និយាយថាម្ចាស់រថយន្តនេះគាត់និយាយថាគាត់បានជាទូទៅគាត់តែងតែយករថយន្តទៅផ្ញើគេនៅកន្លែងចំណុចចិត្តកន្លែងរោងចក្រកាណាឌីយ៉ាបាទនៅចិត្តរោងចក្រកាណាឌីយ៉ានោះបាទនៅផ្សារឯករាជ្យមួយហ្នឹងប៉ុន្តែយប់មិញហ្នឹងគាត់ថានៅពេលម៉ោង7ព្រឹកម៉ោង3ជាងស្រាប់តែលឺឡានរបស់គាត់លោតតេឡេទៅគាត់ក៏ងើបមកគាត់ជួបផ្ទះគេហ្នឹងគាត់ងើបមកមើលដល់មកមើលគាត់ខ្លាចថាឡានគាត់អត់ឡុកសោដល់អត់ឡុកសោងើបមកមើលឃើញឡាននៅនឹងដដែលបាទឃើញឡាននៅនឹងដដែលរួចហើយគាត់ក៏ចុចឡុកសោម្ដងទៀតបាទចុចតេឡេឡុកសោម្ដងទៀតដល់ពេលចាប់ដើមចុចឡុកសោម្ដងទៀតគាត់ក៏ចូលទៅគេងទៅចូលទៅគេងស្រាប់តែដល់ភ្ញាក់ឡើងម៉ោង4ជាងស្រាប់តែមកមើលឡានបាត់បាទអញ្ចឹងគាត់លួចម៉ោង4ទៀបភ្លឺទៅហើយឡាននេះគេលឿនទៀតអ្នកចោលលួចឡាននេះជំនាញទៀតលោកអ្នកបានន័យថាផ្លាកលេខឡានហ្នឹងពិតប្រកបហ្នឹងគឺផ្លាកលេខ 2C2706 បាទប៉ុន្តែនៅពេលដែលគេចាប់ដើមលួចបានភ្លាមជននេះបានកែលេខភ្លាមហ្មងដាក់ថា 2O2700 បានន័យថាលេខ6បានកែមកធ្វើជា0វិញបាទអញ្ចឹង 2O អាសេនេះគឺធ្វើជា0ដែរបាទ O ហ្នឹងបានន័យ 2C គេកែជា O បាទហើយដល់27នៅដដែលរួចហើយ06អាលេខដើមមកគេអាកតុយនោះលេខ6គូទៅជា0បាទនេះជាទស្សនវិជ្ជានៅកន្លែងកើតហេតុបាទនេះលោកមេប៉ុស្តិ៍ព្រៃសរលោកមេប៉ុស្តិ៍ខ្ញុំស្គាល់ទៅទឹកអត់ស្គាល់ទៅកោជាពូជអីពូជអីបាទនេះលោកអធិការដែលគាត់កំពុងតែចុះទៅដល់គោលដៅហ្នឹងមើលកន្លែងទីតាំងដែលឡានចោលលួចហ្នឹងធ្លាក់បលាយហ្នឹងបាទនេះជាទស្សនវិជ្ជានៅកន្លែងកើតហេតុព្រឹកមិញហ្នឹងបាទតែឥឡូវហ្នឹងកំពុងតែសួរចម្លើយម្នាក់មួយដែលឆ្លក់ទឹកនៅក្នុងឡានហ្នឹងបាទអញ្ចឹងទុកឲ្យលោកអធិការគាត់សួរចម្លើយរកដើមតងអ្នកដែលពាក់ព័ន្ធបន្ថែមទៀតចុះបាទពីព្រោះអ្នករត់ចេញទៅរត់រួចបាត់ទៅហ្នឹងគឺឥឡូវនេះស្គាល់ច្បាស់ហើយបាទនៅឯណាកន្លែងណាឯនោះបាទតោះយើងបន្តទៅរឿងទៀតចា៎ចាឥឡូវយើងងាកមករឿងគ្រោះថ្នាក់ចរាចរណ៍ចារថយន្ត Corolla ពណ៌ស្ករពាក់ស្លាកលេខភ្នំពេញ 2O27 ហ្វូនគឺជាគ្នានឹង2នាក់ចាគឺរឿងតដែលរឿងតដែលអាជាហ្វ្រៃគឺរឿងមួយទៀតជារឿងគ្រោះថ្នាក់ចរាចរណ៍ទេគឺរថយន្តកាមេរីបាឡែនបើកបរដោយស្ត្រីស្រវឹងចាគឺបើកទៅបុកនៅបង្គោលភ្លើងនៅរង្វង់មូលវត្តភ្នំធ្វើឲ្យរបួសធ្ងន់ម្នាក់និងស្រាលម្នាក់រថយន្តកាមេរីបាឡែនពណ៌សពាក់ស្លាកលេខភ្នំពេញ 2B 2333ជាគ្នានឹង2នាក់មានស្រីម្នាក់ប្រុសម្នាក់បើកបរដោយស្ត្រីហើយក្នុងនោះគឺស្ថិតនៅក្នុងស្ថានភាពស្រវឹងគឺបានបើកពណ៌រង្វង់មូលទៅបុកនៅបង្គោលភ្លើងធ្វើឲ្យត្រេតបង្គោលចារថយន្តវិញពុះចំកណ្ដាលខូចខាតផ្នែកខាងមុខបណ្ដាលឲ្យរងរបួសធ្ងន់នឹងម្នាក់ចាហើយមានស្ត្រីជាអ្នកបើកហ្នឹងគឺរងរបួសស្រាលទេគ្រោះថ្នាក់នេះគឺបានកើតឡើងនៅវេលាម៉ោង 3 ទៀបភ្លឺថ្ងៃទី 28 មិថុនានៅចំណុចរង្វង់មូលវត្តភ្នំខាងត្បូងឈៀងខាងកើតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញប្រពន្ធព័ត៌មានពីកន្លែងកើតហេតុបានដឹងថាមុនពេលដែលកើតហេតុរថយន្តកាមេរីបាឡែនគឺបើកបរដោយស្ត្រីម្នាក់ដែលស្ថិតក្នុងសភាពនឹងស្រវឹងស្រាបានបោះពួយលឿនស្លេវពណ៌រង្វង់មូលវត្តភ្នំពីត្បូងទៅជើងបត់ស្ដាំឡើងទៅបុកនៅបង្គោលភ្លើងដែលអត់មានខ្សែភ្លើងបណ្ដាលឲ្យត្រេតបង្គោលចំណែករថយន្តគឺពុះ
ចំពាក់កណ្ដាលរថយន្តខូចខាតមួយកំណាត់ខាងមុខរថយន្តវិញគឺផ្ទុះពងសុវត្ថិភាពតែមួយធ្វើឲ្យបរិះរួមដំណើរជាអ្នករងជាមួយនឹងគឺរងរបួសធ្ងន់ស្ត្រីជាអ្នកបើករថយន្តរងរបួសស្រាលក្រោយពេលដែលកាត់ហេតុអ្នករងរបួសត្រូវរថយន្តសង្គ្រោះយកទៅព្យាបាលនៅឯ clinic ឯកជនចំណែកឯរថយន្តបង្កដែលរងការខូចខាតត្រូវសមត្ថកិច្ចធ្វើការវាស់វែងផ្ទុះយកទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករងចាំធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់មកពីណានាងអើយបាទមកលេងបង្គោលភ្លើងនៅកដាលវាលនេះទៅហើយមកគាត់ស្វឹងចាមកពីជប់លៀងមិត្តភ័ក្តិក៏មិនដឹងមកពីកន្លែងកំសាន្តសបាយណាក៏មិនដឹងដែរបាទលេងពាក់កដាលចំពុះចែកពុះកដាលឡានតែម្ដងនាងនេះគាត់ម្ចាស់ឡានហើយបរោះនេះធ្ងន់ធ្ងរមែនតើណាបាទព្រោះបុកមកទំហឹងហើយនឹងឡានឡើងស្រុញចូលមុខហើយឡើងចង់ពុះដូចកាប់មកកបិតទៅហើយបាទនេះនៅកន្លែងកើតហេតុចឹងបាទនឹងជាគាត់មកពីខាងណាទេបានជារាយចង្កូតមកខាងនេះវិញបាទតោះទៅទៀតចារឿងមួយទៀតរថយន្ត Mercedes ពណ៌ទឹកប្រាក់ពាក់ flat លេខភ្នំពេញ 2T20 គុត48ជីគ្នា4នាក់មានស្រី2នាក់និងប្រុស2នាក់ក្នុងស្ថានភាពស្រវឹងធ្លាក់ភ្នែកដែរចាគឺបោរថយន្តទៅបុកនៅរថយន្តតាក់ស៊ីម៉ែតពណ៌លឿងពាក់ flat លេខភ្នំពេញ 2M 5106បណ្ដាលឲ្យរថយន្តទាំងពីរគ្រឿងរងការខូចខាតយ៉ាងដំណំគ្រោះថ្នាក់នេះបានកើតឡើងនៅវេលាម៉ោង 12:20 នាទីរំលងអត្រាជញ្ជូនថ្ងៃទី 28 មិថុនានៅចំណុចផ្លូវលេខ 155 កែង 432 សង្កាត់ទួលទំពូងទី 1 ខណ្ឌចំការមនប្រភពព័ត៌មានពីសមត្ថកិច្ចនឹងឲ្យដឹងថាដោយសារតែការបើកបរក្រោមចិត្តស្រវឹងហើយបើកលឿនដូចគ្នាមិនគោរពសិទ្ធិអាទិភាពគ្នាទើបបណ្ដាលឲ្យរថយន្ត Mercedes បើកតាមផ្លូវលេខ 432 ពីលេខទៅកើតបើកទៅបុកនៅរថយន្តតាក់ស៊ីម៉ែតពណ៌លឿងធ្វើដំណើរតាមផ្លូវលេខ 155 ពីត្បូងទៅជើងពេញទំហឹងធ្វើឲ្យរថយន្ត Mercedes ខូចខាតមុខខាងឆ្វេងចំណែករថយន្តតាក់ស៊ីម៉ែតក្រពិតលើកង់ក្រោយខាងឆ្វេងនិងជ្រុះកាងខាងក្រោយហេតុការណ៍នេះគឺមិនបង្កឲ្យនរណាម្នាក់រងរបួសអីធ្ងន់ធ្ងរនោះទេគ្រាន់តែខូចខាតរថយន្តទាំងពីរគ្រឿងតែប៉ុណ្ណោះចាហើយក្រោយពេលដែលកាត់ហេតុភាគីទាំងពីរនឹងធ្វើការចរចាគ្នាគឺមិនត្រូវទើបសមាជិកធ្វើការវាស់វែងយកទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករងចាំធ្វើការដោះស្រាយតាមនីតិវិធីច្បាប់មិនត្រូវនឹងដោយសារប្រកែកគ្នារឿងខុសរឿងត្រូវនឹងឯងបាទភាគីខាងរថយន្តមកខាងទៀតគាត់ថាគាត់ត្រូវឯងខាងនោះគាត់ថាត្រូវដែរបាទអញ្ចឹងត្រូវទាំងសងខាងទៅប៉ូលីសទាំងអស់គ្នាបាទពីព្រោះឡានវាត្រូវទាំងអស់គ្នាមែនបាទប៉ុន្តែគ្រាន់តែផ្លូវច្បាប់វាមានខុសមានត្រូវអញ្ចឹងដល់ពេលត្រូវទាំងអស់អញ្ចឹងដោះអត់ចេញទេនៅកន្លែងហ្នឹងមានតែទៅដល់កន្លែងប៉ូលីសបាទតោះទៅទៀតចាបរិះម្នាក់ហ្នឹងគឺស្រវឹងឡើងធ្ងន់ខ្លួនចាក៏បានជិះម៉ូតូវេវពណ៌ខ្មៅពាក់ flat លេខភ្នំពេញ 1AI 9050រេពេញតែផ្លូវគឺទៅបុកនឹងភ្នូវរៈជននៅរង្វង់មូមានឯករាជ្យគឺបាក់អស់2ចាបណ្ដាលឲ្យដួលរងរបួសធ្ងន់ខ្លួនឯងនិងខូចខាតម៉ូតូយ៉ាងដំណំគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 11:50 នាទីយប់ថ្ងៃទី 27 មិថុនានៅរង្វង់មូវិមានឯករាជ្យឈៀងខាងលិចតាមមហាវិថីព្រះនរោត្តមដែលស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី 1 ខណ្ឌចំការមនប្រភពព័ត៌មានពីសន្តិសុខយាមនៅជិតកន្លែងកាត់ហេតុឲ្យដឹងថាអ្នកបើកម៉ូតូដែលរងរបួសម្នាក់នេះគឺបើកបរទាំងស្រវឹងត្រេតត្រោតរេពេញផ្លូវតាមមហាវិថីព្រះនរោត្តមពីជើងទៅត្បូងបើកបរយ៉ាងលឿនចាក៏ហោះទៅបុកនឹងភ្នូវរៈជនដែលនៅលើខឿនព័ទ្ធជុំវិញរង្វង់មូវិមានឯករាជ្យបាក់បែកអស់2ធ្វើឲ្យអ្នកបើកម៉ូតូដួលបោកនឹងខឿនរងរបួសធ្ងន់ខ្លួនឯងចាហើយរីឯម៉ូតូវិញខូចខាតយ៉ាងដំណំក្រោយពេលដែលកាត់ហេតុអ្នករងរបួសនឹងត្រូវរថយន្តសង្គ្រោះយកទៅព្យាបាលនៅឯ clinic ឯកជនម៉ូតូគឺសមត្ថកិច្ចយកទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកចាំធ្វើការដោះស្រាយនិងការសងសំណងតែម្ដងចាបាទនេះសងសំណងបែកបន្តិចតួចសងអស់ប្រហែលទេប៉ុន្តែគាត់មកបន្ទោសមានឯករាជ្យដាក់កដាលផ្លូវហ្នឹងបាទមិញឃើញនៅកំពង់វិយានៅដីនឹងឡើយចាបាទអើយចេះតែមានទៅចឹងទៅហើយចអត់ឃើញមានឯករាជ្យកពុះណាណីទេអីហ្នឹងបាទលេងចឹងទៅនេះបាទតាំងនេះសន្តិសុខដូចជាខាងឯកជនបាទតាំងដល់ពេលទៅបុកហើយតាំងទៅបន្ទោសថាមិនក៏ធ្វើវាមានឯករាជ្យកដាលផ្លូវបាទនេះដោយសារតែគាត់តែស្វឹងប្រាប់ហើយថាតែស្វឹងកុំបើកបរបាទបើថាបើស្វឹងហើយសុំសម្រាកទៅលើម៉ូតូក៏លើម៉ូតូទៅ
តែគាត់នៅលើម៉ូតូខ្លាចគេទៅរុញទម្លាក់ចោលយកម៉ូតូទៅបាត់ទៀតប៉ុន្តែឥឡូវដូចជាកាក់កបអ្នកដែលឡុកសោឡានដេកក្នុងឡានទៅវឹងខ្លាំងដូចពេញនិយមលើតាំងពីប្រកាសប្រាប់ថាបើសវឹងកុំបើកបោះដល់ពេលសវឹងដេកក្នុងឡានមែនឥឡូវកាក់កបអ្នកដេកក្នុងឡានកាក់កបច្រើនមកគេហ្មងបាទតើទៅទៀតឲ្យគេងស្រួលចាយើងចូលទៅមួយរឿងទៀតបរោះម្នាក់ហ្នឹងផឹកហ្វ្រាស្រវឹងគឺទៅបើករ៉ឺម៉កម៉ូតូទៅបុកនឹងម៉ូតូរបស់គេ Mac Fe 125 Free 2009ពណ៌ខ្មៅពាក់ Fla លេខភ្នំពេញ 1AE 7307 គឺជាគ្នាពីរនាក់ជាអ្នករត់ម៉ូតូដប់បណ្ដាលឲ្យអ្នកជិះម៉ូតូដប់រងរបួសធ្ងន់អ្នកបើកម៉ូតូរងរបួសហ្វ្រាចាគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 11:10 នាទីយប់ថ្ងៃទី 27 មិថុនាតាមបណ្ដោយផ្លូវលេខ 271 មកនៅមន្ទីរពេទ្យព្រះកុសមាភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌហ្វេនហ្វុកប្រភពព័ត៌មានពីកន្លែងកាត់ហេតុឲ្យដឹងថារ៉ឺម៉កម៉ូតូនិងម៉ូតូដប់ជិះស្របគ្នាពីជើងទៅត្បូងខណៈដែលមកដល់ចំណុចខាងលើម៉ូតូដប់ឈប់ដាក់ម៉ួយចុះហើយបានដើរទៅទិញបារីនៅចិត្តនោះដើម្បីបដូរលុយយកមកអាប់ខណៈដែលដើរត្រឡប់មកវិញចិត្តដល់ម៉ូតូហើយនឹងក៏ស្រាប់តែរ៉ឺម៉កម៉ូតូបើកបរទាំងស្រវឹងគឺបើកទៅបុកពីក្រោយម៉ូតូបណ្ដាលឲ្យដួលរងរបួសធ្ងន់អ្នកជិះម៉ូតូតែដែលនៅឈររងចាំអ្នករត់ម៉ូតូដប់នឹងយកលុយទៅដូរចាចំណែកអ្នករត់ម៉ូតូដប់គឺគាត់រងរបួសហ្វ្រាទេព្រោះថាទើបតែដើរមកដល់ក្រោយពេលដែលកាត់ហើយអ្នករងរបួសធ្ងន់នឹងបានយកចូលទៅឯព្យាបាលនៅក្នុងមន្ទីរពេទ្យព្រះកុសមាហើយបន្ទាប់មកគឺក្រុមគ្រួសារអ្នករងរបួសបានទាមទារសំណងពីអ្នកបើករ៉ឺម៉កម៉ូតូចំនួន$50យកទៅព្យាបាលរបួសប៉ុន្តែអ្នកបើករ៉ឺម៉កម៉ូតូមានតែ$20ចរចាគ្នាគឺអត់ត្រូវសមត្ថកិច្ចធ្វើការវាស់វែងយករ៉ឺម៉កម៉ូតូនិងម៉ូតូលុបទៅរ៉ាហ្វាទុកនៅអធិការដ្ឋានខណ្ឌហ្វេនហ្វុករងចាំធ្វើការដោះស្រាយគាត់នៅសល់តែ$20ទេព្រោះថ្ងៃហ្នឹងបាន$50 30អស់បាត់ហើយដាក់នៅណាទេដាក់នៅហាងណាទេគាត់មើលឃើញដែរពេលដែលគាត់ដើរមកជិតដល់ម៉ូតូគាត់ឃើញម៉ូតូកង់3ចុះមិនក៏ចាក់គួរសម្បំនេះឆេវចុះឆេវឡើងឆេវចុះឡើងមកទាំងបដ ாய் ដល់ពេលមើលទុនកកងាកអ្នកបើកកង់3អើយដល់ហ្មងបាន50វិញដាច់30បាត់ហើយនៅសល់20ឥឡូវសងគេអត់គ្រប់ទៀតចាំសងព្រឹកបន្ថែមទៀតដាច់យកកង់3ទៅរត់វិញចាតោះទៀតចារថយន្ត Corolla ពណ៌ឈាមជ្រូកមិនចាំស្លាកលេខគឺបើកបរដោយបរិសម្នាក់បើកទៅបុកនឹងម៉ូតូ Fe 125 ពណ៌ខ្មៅពាក់ស្លាកលេខកណ្ដាល 1J4820 គុតបើកបរដោយស្ត្រីម្នាក់បណ្ដាលឲ្យដួលរយះជើងនឹងហូរឈាមក៏ស្រាប់តែរថយន្តបង្កប់ព្យាយាមបន្ថែមល្បឿនរត់គេចបាត់ស្រមោលគ្រោះថ្នាក់នេះកើតឡើងនៅចំណុច Stop DN តាមមហាវិថីកម្ពុជាក្រោមកែងផ្លូវនេរុសង្កាត់ផ្សារដេប៉ូទី3ខណ្ឌទូកោកាលពីម៉ោង 11:25 នាទីយប់ថ្ងៃទី 27 មិថុនាសាស័យឃើញហេតុការណ៍បានឲ្យដឹងថារថយន្ត Corolla គឺបើកបរតាមមហាវិថីកម្ពុជាក្រោមពីកាតលេងចំណែកម៉ូតូ Fe 125ធ្វើដំណើរពីត្បូងទៅជើងតាមផ្លូវនេរុខណៈដែលមកដល់ចំណុចចា stop រថយន្តបើកលឿនទៅបុកនឹងម៉ូតូបណ្ដាលឲ្យដួលរយះជើងហូរឈាមនិងខូចខាតម៉ូតូរថយន្តវិញចាគឺឃើញអាកាសល្អចាគឺស្ងាត់ក៏បានបន្ថែមល្បឿនបើករត់គេចបាត់ស្រមោលតែម្ដងក្រោយពេលដែលកាត់ហើយអ្នកឃើញហេតុការណ៍បានទូរស័ព្ទហៅរថយន្តសង្គ្រោះដឹកស្ត្រីរងរបួសយកទៅព្យាបាលប៉ុន្តែស្ត្រីរូបនោះមិនព្រមឡើងរថយន្តទៅព្យាបាលនោះទេបានទូរស័ព្ទហៅក្រុមគ្រួសារទទួលយកទៅផ្ទះវិញនៅខ្លួនឯងចាបាទគាត់របួសជើងតិចតួចគាត់ខ្ជិលឡើងរថយន្តទៅផ្ទះគាត់ទៅឲ្យម្ដាយពុកទិញថ្នាំទិញអីទៅប៉ុណ្ណឹងទៅគាត់គ្រប់គ្រាន់តែគាត់ខ្លាចអស់ច្រើនណាចាតែទៀតគាត់ឈាមជើងបាត់ហើយចូលទៅរឿងមួយទៀតនេះបរោះម្នាក់ជាមន្ត្រីនគរបាលបើករថយន្តពាក់ផ្លាកលេខនគរបាលបើកបរទាំងផ្ទុកជាតិអាល់កុលគឺបើកទៅបុកពីក្រោយរថយន្តមួយគ្រឿងដែលកំពុងតែឈប់រងចាំភ្លើងស្តុបធ្វើចាហើយនឹងក៏ព្រមសំណងចំនួន$150បញ្ចប់រឿងបានទូរស័ព្ទចានេះជាសង្ខេបចាចំណងជើងគេថាគឺមន្ត្រីនគរបាលស្រវឹងធ្លាក់ភ្នែកបើរថយន្តទៅបុករថយន្តមួយគ្រឿងទៀតដែលកំពុងតែឈប់រងចាំភ្លើងស្តុបចាចឹងមកគេអ្នកមើលអត់យល់សោះ
ចាហើយក៏ព្រមហ្វងសំណងហ្នឹងទៅខាងជនរងគ្រោះហ្នឹងគឺ$150ចាហើយតាណាដើមតងគឺអញ្ចេះបាក់នៅពេលដែលហ្វងសំណង$150ហ្នឹងគឺហ្វងមកដល់ហើយរថយន្តហ្នឹងគាត់ចាំយូរពេកថាដូចថាវាយូរណាឲ្យក្មួយហ្នឹងចាំយកដល់ពេលឲ្យក្មួយចាំយកប្រពន្ធដែលយកលុយមកឲ្យនេះគឺគាត់ថាហើយចុះរថយន្តទៅណាអស់ហើយចាបានថាប្រពន្ធព្រមហ្វងតែប្តីបែរជាឡើងកាងវិញម្ដងគាត់បុកគេណាចាប្រភពព័ត៌មានពីនគរបាលចរាចរណ៍ប្រចាំការនៅគោលដៅផ្ទប់ពេទ្យចិនហ្នឹងបានឲ្យដឹងថាមុនពេលដែលកើតហេតុរថយន្ត Toyota ពណ៌ខ្មៅពាក់ផ្លាកលេខនគរបាល26599បោកបោដោយបរិសម្នាក់ក្នុងស្ថានភាពស្រវឹងទូទុនធ្វើដំណើរគឺពីជើងទៅត្បូងក៏ទៅបុកពីក្រៅរថយន្ត Highlander ពណ៌ស្ករពាក់ផ្លាកលេខភ្នំពេញ2គុយ9796ដែលកំពុងតែឈប់រងចាំភ្លើងស្តុបធ្វើឲ្យរលត់ថ្នាំគូតក្រោយនិងរបាកាងក្រោយហើយក្រោយពេលកាត់ហេតុខាងរថយន្តបង្កដែលជាមន្ត្រីនគរបាលមួយរូបដែរនោះក៏បានធ្វើការចរចាជាមួយនឹងរថយន្ត Highlander ដោយយល់ព្រមថាហ្វងសំណង$150ដើម្បីបញ្ចប់រឿងនៅកន្លែងកាត់ហេតុប៉ុន្តែគាត់អត់មានលុយទេក៏បានទូរស័ព្ទប្រាប់ឲ្យប្រពន្ធនឹងយកលុយមកឲ្យដោយឡែករថយន្ត Highlander គឺបន្ទាប់ពីចរចាគ្នាត្រូវរើហើយហ្នឹងគឺនៅរងចាំចាយកប្រាក់ហ្នឹងគឺយូរពេកក៏ទុកឲ្យក្មួយប្រុសម្នាក់ហ្នឹងរងចាំនៅយករួចហើយក៏បោរថយន្តនោះចេញទៅបាត់ទៅខណៈដែលប្រពន្ធយកលុយមកឲ្យបរិសជាអ្នកបោរថយន្តបង្កបានហ្វងលុយទៅឲ្យក្មួយប្រុសចំនួន$50រួចហើយនោះបែរជាចង់ប្រែក្រឡាស់វិញរត់ទៅចាប់អស់ដៃសមត្ថកិច្ចហ្វូរថយន្តគាត់អំបញ្ញមិញហ្នឹងបុកនៅកន្លែងណាចានេះបរិសដែលស្វឹងណាគាត់ធ្វើថារថយន្តរបស់គាត់ហ្នឹងមិញបុកនៅកន្លែងណាហើយចុះរថយន្តមួយគ្រឿងមិនដោះស្រាយចាប់ផងបែរជាបើកចេញទៅបាត់បែបនេះចាដោយសារតែបរិសស្វឹងម្នាក់នេះចេះចង់រករឿងសមត្ថកិច្ចទៅស្ត្រីជាប្រពន្ធក៏ប្រាប់ថាបើសិនជាព្រមហ្វងទៅគេហើយក៏ហ្វងទៅចាំបាច់អីទៅចង់រករឿងរករាយអីក៏វែងឆ្ងាយម្លេះណាចាប្រពន្ធនឹងបានខាត់ហ្នឹងហើយតាមពិតប៉ះគ្នាដល់ពេលអញ្ចឹងទៅរថយន្តមកខាងទៀតនោះគាត់ទៅបាត់ទៅអញ្ចឹងណាបាទតែគេសងហើយតែនេះភរិយាគាត់នេះយកលុយហ្នឹងទៅហ្វងខាងរថយន្តជនរងគ្រោះហើយចប់ហើយតែប្តីរបស់គាត់ដែលស្វឹងដែលអ្នកបើកបុកគេហ្នឹងគាត់ដូចថាគាត់វែងវ័នណាបាទទៅប៉ុណ្ណឹងបានហើយបាទឥឡូវនេះដោយសារតែជាស្វឹងច្រើនពេកប្រហែលរឿងស្វឹងច្រើនពេកឥឡូវហ្នឹងម៉ោងដល់បាត់ទៀតហើយបាទចឹងលោកអ្នកសូមពេលសម្រាប់បន្តិចសិនទៅទៀតយើងនឹងវិលមកជួបគ្នាបន្តទៀតបាទ